bánh canh thịt thừng phải tăng tiệp cua ngon anh đi bằng ô này máu sài pro sầu ao hơi nãy là cá đừng nó làm khóc nó làm khóc quay luôn đây là làm điện bạc mưa cái màu bây là mua mà đấy là mua mình được đấy nhưng mà nhầm xung ní pro ruồi dây bằng ôn nhà ra lục phong à ra lục trong nuôi to mà cá đất nó nuôi mùi ao có cá đất nè sài mình ta bên năng ai bằng ôn ơi nè màu ơi khai sài màu ơi mà đó pu phải năng ngã tộc này bằng ôn nèนี่ปลาตั้งตกนี้เดี๋ยวมองโอนเลยมันไงปลามันนึกปลาโชว์มามาปรึกไอ้กดไฟคลายโดเมนเนี่ยคลายเธอเก็บไว้มันนึกไว้ไอ้มาด่าพลองเจ้าจังมองโอนย้ำตำเมามันได้นักเมามันก็รับปกติงงมีโอnàyมันตะมือกลายปลุกเสาแต่เนี่ยนาไว้จะไอ้มาตุพลองเจ้าเลยหนึ่งเก็บลังเจ็ดถึงอมมาแต่อมมาทำมือตะคุยเงี้ยเงาจ้าจำเรียบซัวบองปอนมันทานเอากราวหรือก่อขนมปะเต้ให้บองโอนจ้าเนียงขยมราเวนทอดแจงปีภูมิเจตีและคมเจตีสกบันนอนแคดบัดดำบองจ้าไงนี่มาทอดเตสเพียบเวียสไรกระเตี้ยบองโอนไอบองปอนตัวสนานี่เสือเติมหนึ่งดอกปัดบางโอนให้เพลียงเทะมาราไงโดยมันยังจับกายบานติดปันแตงจังไอบางโอนสกสายจะเอาก้นแดบางโอนตัวสนาวิดีโอเนี่ยขยมมันทาวิดีโอมนหนึ่งวิดีโอนี่เตบางโอนจะส้มออยบางโอนช่วย follow มวยบางโอน subscribe มวยมาบางโอนปลัวได้ทำไมบางโอนจ้าไอ้ก็สมออกคนปีจำง่ายบางโอนในบ้าน follow subscribe เอาไอ้นึงเนี่ยขยมสมออกคนปีจำง่ายจ้าไอ้เนี่ยขยมก็อดเมนไอ้ชนะในบางโอนจ้าเมนตัดเตะสเปียเปสายนั่นเองปลัวยำในจนบอดบางโอนในจนบอดด้วยนุ๊กน้ำสเปอร์บางโอนจ้านุ๊กน้ำสเปอร์นุ๊กขังเนาะขังนกขังเน็บนมกระดาวมาโอนเนี่ยขังเน็บนมสเปอร์ยังเอาก้อนชรานมาพอโอนจ้าหยกไม่เพลียงครับมาโอนเนี่ยจับแกบบ้านอ่ะแกบธรรมชีตบางโอนให้ở ngày nay có phơi cần kẹp bọc đẹp bằng ồn này kẹp thầm chiết cha đi cha bằng ồn đi chia cần kẹp để nhom thơ hơi bằng ồn cần kẹp để phơi ruột phơi tục bào nó bàn tay pe để nhom plot bài nó nhom mặt hiền thò đấy bằng ồn lại Facebook chạm hay bật tọt mặt tiền nói bây giờ phơi kêu bằng ồnในจากกระปุงตะดะบกสลักโกรยให้หนึ่งแดงเต็ม น
มาយើងបុកគ្រឿងរបស់ដែលយើងធ្វើកែបបោកហ្នឹងបងអូនមានខ្ទឹមមានល្ក្រៃមានល្ក្រូចមានរំដេងមានល្មៀតយើងបុកគ្រឿងរួចហើយខ្ញុំម៉ត់ហើយបងអូនខ្ញុំបាត់ដាក់ម៉ត់ហើយយើងដាក់សាច់ដែលយើងបញ្ច្រាំមុនហ្នឹងដាក់ចូលទៅយើងបុកចូលគ្នាយើងបុកច្បល់ឲ្យសព្វបងអូនឲ្យសព្វគ្រឿងសព្វសាច់ដែលលាយចូលសាច់មួយហើយចាំយើងយកមកច្រកក្នុងសាច់កង្កែបរបស់យើងបងអូនខោខោដូចម៉ែសព្វទឹកវិញតែពេលយើងក្លុកសាច់ក្លុកគ្រឿងនឹងមាត់ចូលគ្នាសាច់លលាសាច់មួយចឹងហើយបងអូនយើងចាប់ដើមញាត់ទេបែបនេះចាកង្កែបបោកសុកខ្មែរគេធ្វើជាអីបងអូនសុកស្រែចាំបងអូនញាត់វាហើយតែជុំគ្រឿងចូលតែជុំគ្រឿងติดสายอยู่ไก่บอกnhọt mất khơi lên cặp pao nhé mũ nè một tờ cua xà lanh trắng thuốc đắng cho hoặc là hơi ngon rồi đắng câu luôn câu ấy không đắng cho ó
តបមកយើងក៏យកមកបំពងបែបហ្នឹងបងអូនបំពងឲ្យឡើងក្រហមចានេះបំពងចានហើយបងអូនចាខ្ញុំអត់ដឹងថាខាងបងប្អូនជីនបែបម៉េចទេតែខ្ញុំជុះក្រៀមបែបហ្នឹងបងអូនក្រៀមបែបហ្នឹងมันឆ្ងាញ់ហើយខ្ញុំក៏បុកទឹកម្ទេសអែបបែបហ្នឹងជ្រលក់មកនៅស្រុកស្រែមានតែម្ហូបបែបហ្នឹងឯងបងអូនចាកង្កែបចាប់ខ្លួនឯងយកមកធ្វើបោកបែបហ្នឹងមេដោះភ្លៀងទៀតហើយបងអូនចាគោលន់ក្រឹមមកទៀតហើយចានេះជាទេសភាពវាស្រែខែភ្លៀងធ្លាក់បងអូនចាប៉ុន្តែពេលដែលភ្លៀងធ្លាក់ហ្នឹងខ្ញុំអត់បានថតទេបងអូនព្រោះទូរស័ព្ទខ្ញុំ Android ចាហើយវាចូលទឹកពេលដែលពងភ្លៀងហ្នឹងវាចូលទឹកអញ្ចឹងខ្ញុំអត់អាចថតកើតទេបងអូនសូមអភ័យទោសផងប៉ុន្តែបើថតពេលកំពុងភ្លៀងហ្នឹងគឺស្អាតណាស់បងអូននោះមេឃមកទេដែរបងអូនពេលនេះបើថ្ងៃឥឡូវទេតែមេឃមកក្រឹមទេដែរបងអូននោះមេឃខ្មៅងូមកទេដែរនេះស្រូវដោះហើយបងអូនខៀវក្នុងស្រែហ្នឹងសត្វតែស្រូវហ្នឹងបងអូនអ្នកប្រុសមុនក៏ដោះវែងទៅអ្នកប្រុសក្រោយក៏ដោះខ្លីទៅខៀវក្នុងស្រែហ្នឹងសត្វតែស្រូវបងអូនហើយដែលទួលដែលមើលទៅដូចបន្ទាត់ហ្នឹងនឹងជាភ្លឺបងអូនចានេះទេសភាពនេះស្រូវចាប់ផ្ដើមដោះមកបដើទេសភាពវាស្រែខែភ្លៀងធ្លាក់បងអូននេះស្រូវគេព្រោះដោះអស់ហើយបងអូនស្រូវខ្ញុំទៅនឹងព្រោះហើយបងអូនទៅនឹងរៀបចំដីចាំពេលថ្ងៃទៅព្រោះក៏សូមអញ្ជើញបងប្អូនទៅព្រោះជាមួយខ្ញុំផងដែរនៅមកភ្នំតូចបងអូនស្អាតតែបងអូនភ្នំពេលត្រូវភ្លៀងមកដើមឈើអីក៏ដោយក៏ស្រស់ប្រងដែរបងអូនកាលដែលមិនទាន់មានភ្លៀងក្រៀមស្វិតឡើងទៅញីវវាស្រែបងអូនពេលខែស្រែចេះអត់ស្ងាត់ទេណាបងអូនវាស្រែចាអត់ស្ងាត់ទេមនុស្សច្រើនណាបងអូនគាត់មកស្រែគាត់មកព្រោះហ៎តែមនុស្សច្រើនណានេះស្រូវទៅពេចដែលត្រូវភ្លៀង 4-5 ថ្ងៃនិយាយទៅត្រូវរាល់ថ្ងៃបងអូនស្រូវចាប់ផ្ដើមដោះនេះត្រូវភ្លៀងរាល់ថ្ងៃបងអូនយកមិញក៏ភ្លៀងដែរបងអូននេះស្រូវនេះដោះវែងជាងគេ
អូនស្រូវដោះចេះមើលមកនេះអត់តន់ស្អាតទេបងអូនតន់តែដោះពេញដីមើលទៅឃើញឡើងខៀវនោះដោយស្រែនេះចឹងបងអូននេះចានេះនេះស្អាតដែរបងអូននេះឡើងខៀវស្ងាត់ចឹងបងអូនហើយក៏អត់តន់លុបភ្លឺដែរបងអូនតន់តែបន្តិចទៀតដោះវែងមកឡើងលុបភ្លឺមើលទៅឃើញខៀវស្រងាត់ស្អាតត្មងបងអូនហើយបងប្អូនក៏ចាំទស្សនាវីដេអូបន្តដែរបងអូនព្រោះខ្ញុំនឹងមកថតបន្តទៀតនោះបងអូនឃើញនោះឃើញអត់ស្ងាត់ទេបងអូនមនុស្សមានលំអកមានកង់3មានម៉ូតូមកនេះបងអូននេះឃើញម៉ូតូអត់ស្ងាត់ទេវាស្រែពេលខែព្រោះអញ្ចឹងអត់ស្ងាត់ទេបងអូនឲ្យតែរដូវវស្សាខ្ញុំស្រឡាញ់ទេបងអូនហើយខ្យល់អាកាសក៏បរិសុទ្ធអាកន្លែងនេះខ្ញុំថតវីដេអូមុនឲ្យបងប្អូនទស្សនាម្ដងបងអូនប៉ុន្តែខ្ញុំថតហ្នឹងកំពុងតែជួដីកំពុងតែដាស់ដីបងអូនតែឥឡូវចាប់ដើមនោះស្រូវដោះមកហើយព្រោះអាពេលមកព្រោះហ្នឹងខ្ញុំអត់បានជិះមកទេព្រោះខ្ញុំអត់ដឹងតែគេមកព្រោះ